ចាព្រះឈ្មោះមិនកាន់ហើយថាព្រួយតើខ្ញុំឈ្មោះរតចន្ទមនីចាកើតថ្ងៃណាខែណាចាំកើតថ្ងៃទី23ខែវិច្ឆិកាឆ្នាំ1989ថ្ងៃណានៅភ្នំពេញចាហើយបាយបីតាខ្ញុំគាត់ធ្វើតាហ៊ានម៉ាក់គាត់មេផ្ទះតាហ៊ានចាចាំឲ្យខ្ញុំដឹងណាឥឡូវនៅម្ដុំសាដេប៉ូចាខ្ញុំបានមានតកតងសិល្បៈផងតែខ្ញុំចូលខ្ញុំចូលសិល្បៈការនៅពីក្មេងហ្នឹងមានអ៊ំគាត់សាច់ឆ្ងាយហ្នឹងគាត់ធ្វើគ្រូធម្មតានៅគ្រូនៅសាលាល្បាំហ្នឹងហើយទៅគាត់មានកូនស្រីដែរគាត់ឲ្យកូនស្រីគាត់ហ្នឹងចូលនៅខាងសិល្បៈហ្នឹងចាដល់ពេលហើយទៅគាត់សួរម៉ាក់ប៉ាថាចង់ឲ្យកូនចូលអត់ហើយម៉ាក់ប៉ាហ្នឹងគាត់ឃើញគេរាំហ្នឹងគាត់គិតថាអញ្ចឹងបើខ្ញុំឲ្យខ្ញុំទៅសាកខ្ញុំក៏ទៅសាករៀនរាំមួយគាត់សាកទៅខ្ញុំគាត់ថាខ្ញុំនឹងមានដងខាងល្បាំឃើញដៃខ្ញុំនឹងទន់ចាកាលនៅពីក្មេងនឹងគាត់មើលអីគាត់ថារៀងខ្ញុំចាគាត់ថារៀងខ្ញុំចូលល្បាំទៅល្អសមអីចឹងកាលនឹងនៅពីទូចអាយុប្រហែលជា8ឆ្នាំ9ឆ្នាំកាលនឹង9ឆ្នាំទៅហាត់លេងតលេងផ្ទះគាត់ឯងគាត់ចេះឲ្យពត់ដៃពត់ជើងនៅផ្ទះគាត់អីចឹងទៅដល់ពេលអាយុ10ឆ្នាំនឹងគាត់ថាដល់អាយុគេចូលឲ្យចូលអត់ចូលមួយកូនគាត់ចឹងទៅបានពីអ្នកបងប្អូនចាទៅពេលអ៊ំស្រីចាចឹងគាត់នាំទៅពីអ្នកចូលចាគាត់ដាក់ពាក្យអីទិញឲ្យប៉ាពេញដំងពេញអីចូលប្រឡងទៅប្រឡងជាប់ប្រឡងជាប់នឹងមានសៀកមានអីជាប់ទាំងអស់ហើយគេសួរថាចង់ចូលខាងណាចឹងចូលខាងលំបានមួយកូនគាត់ដែរបានពីអ្នកបងប្អូនចូលហាត់រហូតទៅចេះស្រឡាញ់ស្លាញ់ទៅហាត់រហូតមកយូរធំចាដល់ពេលធំទៅបានចេះស្រឡាញ់កាប់ពីក្មេងចេះតែហាត់ទៅតែខ្លះខ្ជិលផងឯងផងនៅពីក្មេងដល់ពេលធំទៅបានដឹងថាចង់ស្អាតចង់រួមចាចាហាត់យូរទៅស្រឡាញ់ពីក្មេងអត់ដឹងស្រឡាញ់អីមិនទេតែគ្រូឲ្យធ្វើមិនចេះធ្វើតាមគ្រូហើយនឹងគ្រូឯងកាចាការទៅរៀនសាលាគ្រូឯងថាជួយចាមានអ្នកគ្រូមុំអ្នកគ្រូខួននិងគ្រូតាំងពីទូចមកហើយបន្ទាប់មកបានមានអ្នកគ្រូភាហើយអ្នកគ្រូស៊ីណាដូចអ្នកគ្រូភាម៉ូលីមិញហ្នឹងគាត់ក៏ជាគ្រូខ្ញុំរបស់ខ្ញុំដែរចាហើយនឹងបងវិនបងភាពសត្វតាគ្រូពួកខ្ញុំនៅជំនាន់ក្មេងចាអូចឹងហើយជំនាន់ក្រោយគេចាក្រោយគេជំនាន់ក្មេងក្រោយគេរៀនបានរៀនបាន9ឆ្នាំចា9ឆ្នាំហើយខ្ញុំចប់ទី12ខ្ញុំអត់បានរៀនឥដ ாம் តព្រោះខ្ញុំម្លែងលវើហោស៊ីខ្ញុំចាតែខ្ញុំធ្វើគ្រូចូលទៅប្រហាត់បង្រៀនសិស្សនៅសាលាតែគាត់អត់ទាន់បានពេញសិទ្ធិទេព្រោះតែមកចូលឆ្នាំហ្នឹងចាជាគ្រូតែពេលតនេខ្ញុំទៅប្រហាត់ក្មេងចាអញ្ចឹងហើយប្រឡងនេះធ្វើមកប្រឡងហើយយាយបាក់ដុកប្រឡងហើយចាប្រឡងហើយបាក់ដុកហ្នឹងមកយើងអាចធ្វើទៅជាគ្រូចាហើយខ្ញុំនៅចប់ពង្រៀនចឹងខ្ញុំនៅពង្រៀនពេលដែលខ្ញុំតនេខ្ញុំទៅពង្រៀនសិស្សខ្លះចាប៉ុន្តែបន្ទាប់ពីហ្នឹងខ្ញុំមានមុខរបរក្រៅរស់ស៊ីក្រៅមួយទៀតចាលក់កៅអៅចាលក់អៅជីវ៣ក្មេងក្មេងចាមានកៅអៅស្រីនិងកៅអៅផងហេតុអីមិនធ្វើអញ្ចឹងគឺមុខអន
អឺខ្ញុំមានបងបងមែនគាត់ជាដូចស្គាល់ម៉ាក់ស្គាល់ឯដែរចាដល់ពេលអញ្ចឹងគាត់ចង់បើកអូស៊ីគាត់ខ្ញុំកាត់ដំបូងហ្នឹងម៉ាក់ចង់បើកអូស៊ីដែរតែសុំម៉ាក់ម៉ាក់ថាក្មេងពេកកុំបើកអីម្នាក់ឯងហើយឃើញខ្ញុំរវល់រវមតិចទៅស្រុកនេះតិចទៅស្រុកនោះចុះអត់មានណាគេជួយមើលទេហើយម៉ាក់គាត់នៅផ្ទះរវល់ប៉ាក៏រវល់ចុះអត់មានណាគេមើលទេតោះមានបងហ្នឹងគាត់ចិត្តដិតដែរហើយទុកចិត្តគ្នាបងដល់ពេលអញ្ចឹងទៅក៏គាត់ប្របួរហ៊ុនគ្នាពីរនាក់ទៅបើកហាងនឹងរហូតដល់ពេលខ្ញុំរវល់គាត់នៅមើលដល់ពេលគាត់រវល់ខ្ញុំនៅមើលឆ្លាស់គ្នាចាពេលទៅយកអវ៉ាន់អញ្ចឹងទៅគាត់ត្នេគាត់ទៅបើត្នេទាំងពីរនាក់ទៅទាំងពីរនាក់ហើយគាត់ស្រួលដែរគាត់សូវនេះគាត់ដឹងថាខ្ញុំអ្នករួមរវល់អញ្ចឹងគាត់សូវថាអីដែរឲ្យតែចាឲ្យតែត្នេនៅហាងមកលក់រហូតទៅពេលគាត់រវល់គាត់ទៅម្ដងពួកគាត់ក៏អត់សូវត្នេខ្ញុំក៏អត់សូវត្នេហើយបានប៉ុន្មានឆ្នាំហ្នឹងបានមួយឆ្នាំជាងចាចាដែរចាដូចហើយហើយជាអ្នកសិល្បៈហ្នឹងហើយជាអ្នករស់ស៊ីផងចាជាអ្នករស់ស៊ីព្រោះម៉ាក់ខ្ញុំគាត់រស់ស៊ីខ្លះដែរអញ្ចឹងចាការលោកមុនហើយគាត់ដាក់លុយតិចតួចណាចានិយាយទៅពីក្មេងមកគាត់អ្នករស់ស៊ីហ្មងម៉ាក់ខ្ញុំចាតែឥឡូវគាត់ឈប់គាត់រស់ស៊ីច្រើនហ្នឹងកាលមុនតែឥឡូវទៅគាត់ចាឥឡូវតែចង់ជំនាញទេណាទៅបែរតែហាយមុខបងចូលទួលហើយចាចង់ទៅជំនាញចានិយាយទៅនៅតែចង់ទៅប្រហាត់ក្មេងក្រោយៗហ្នឹងឲ្យតែតំណេខ្ញុំចេះឆ្លៀតទៅប្រហាត់តិចតិចតែបើរវល់ក៏អត់អាចទៅបាននៅនៅរស់ស៊ីនេះដែរព្រោះនៅនេះក៏រវល់ដែរអញ្ចឹងបងចាតែឆ្លៀតទៅនោះខ្លះខ្លះហើយនៅចង់មកចានៅរំចានៅបើគេនៅត្រូវការចឹងខ្ញុំចានៅជួយគ្រូព្រោះអ្នកគ្រូគាត់ខំហាត់តាំងពីទូចអីចឹងខ្ញុំស្ដាយខ្ញុំហាត់អស់យូរហើយមិនងាយបានចេះប៉ុណ្ណឹងអញ្ចឹងខ្ញុំអត់ចង់ខ្ញុំស្ដាយខ្ញុំពេលខ្លះហត់ពេកពេលខ្លះត្រូវលវោនោះនេះអត់ដឹងគិតមិនបាក់ចិត្តនោះបើមករំត្រូវពេលខ្លះបិទហាងសូមគិតបិទហាងចុះបើគេលវោដែរតែឆ្លៀតមកចឹងទៅបិទហាងមួយថ្ងៃចឹងទៅចំការពឹងពួកម៉ាក់មិត្តភ័ក្ដិចិត្តដិតគ្នាណិតចាស់លក់ដែរមករៀនមួយខ្ញុំមកលេងខ្ញុំទាំងទៅដឹងតម្លៃចឹងទៅពឹងគេនៅលក់ឲ្យមួយថ្ងៃចឹងទៅដូចនិយាយមិញហ្នឹងឆ្លងឆ្នាំគេនោះគេទៅដើរលេងអស់ខ្ញុំនៅរំនៅវត្តភ្នំចឹងទៅពួកម៉ាក់ហ្នឹងនៅជួយបិទជួយលក់ឲ្យទាំងអស់អត់ដឹងតម្លៃខ្លះទៅតែមកសួរខ្ញុំហ្នឹងនៅកន្លែងរំបណ្ដានិយាយតម្លៃលក់បណ្ដាពួកម៉ាក់អោវស៊ីចឹងចាពួកអីខ្ញុំអត់ជួគេមកលក់ផងលក់ខ្លួនឯងខ្លួនឯងស្រួលពេលខ្លះជួទៅគេអត់សូវចាំនិយាយគេអីលក់អត់សូវដាច់ទេដល់យើងនិយាយលក់ខ្លួនឯងអញ្ចឹងអានដាច់ល្អជាងជួនៅមិនប្រមបោះចោលលកោចានៅតាវេទនីមិនក៏មកលកោសិនស្រឡាញ់ខំហាត់តាំងយូរហើយខ្ញុំស្ដាយស្ដាយហើយអ្នកគ្រូគាត់ខំប្រហាត់ដល់ពេលគាត់ពឹងអញ្ចឹងព្រោះឥឡូវអត់សូវមានអ្នករួមច្រើនដល់ពេលគាត់ត្រូវការយើងអញ្ចឹងយើងអត់ព្រមទៀតគាត់ពិបាករកមនុស្សដែរអញ្ចឹងទៅខ្ញុំគាត់ខំហាត់ចាតស៊ូមកខំជួយគ្នាទៅវិញទៅមកគាត់ហាត់យើងតាំងពីទូចហើយហើយខ្ញុំហាត់តាំងពីទូចពិបាកវេទនាមកយូរហើយអញ្ចឹងស្ដាយអធិយាទៅណាចោលទូបែបពិបាកយ៉ាងណាក៏ជួយតែខ្ញុំចាឆ្លៀតមកឲ្យឆ្លៀតបានខ្ញុំឆ្លៀតហ្មងចាហើយទៅគិតដំណាក់គុតណាសិល្បៈធ្វើតែបើថាមួយមួយមានមុខបបចែកចែកអញ្ចឹងតែយើងអាចបន្តចាតើខំខោចាខ្ញុំគិតថាមិនអាចដូច
លោកយាយពីដើមបានល្អដូចគាត់ហ្មងព្រោះអត់សូវមានពេលគ្រប់គ្រាន់សម្រាប់សិល្បៈពេញលេញខ្ញុំត្រូវចាយពេលវេលាទៅរកស៊ីផងហើយនឹងរៀនផងអីផងអញ្ចឹងទៅឆ្លៀតបានតែពេលបន្ទាប់ពីពេលរៀនហើយនឹងពេលរកស៊ីបានទៅជួយប្រហាប់ជំនាញសិស្សព្រោះឥឡូវនៅរៀននៅអីចង់ចេះចង់អីខ្លាចអត់ចេះខ្មាស់គេអញ្ចឹងឆ្លៀតទៅរៀនទៅអីអត់រៀនអង់គ្លេសនៅ SE ចាហ៊ានតាអង់គ្លេសហើយនឹងហោស៊ីចាហោស៊ីនឹងឯងផងខាងណាហោស៊ីចាហើយហ៊ានបានមួយឆ្នាំហ៊ានបាន3 4ឆ្នាំដែរនឹងតែហ៊ានវាបានពេញលេងតោះតែហ៊ានឈប់ហ៊ានឈប់ព្រោះទៅបរទេសម្ដងហើយតាំងពីចូលហ៊ានអត់ដែរបានប្រឡងមួយគេប្រឡងតែម្នាក់ឯងដូចថ្ងៃមុនរួមនៅចេនឡាហ្នឹងថ្ងៃហ្នឹងចំថ្ងៃប្រឡង final ទៀតហើយចឹងទៅអត់បានប្រឡងសុំគេហើយគ្រូហ្នឹងគាត់ធ្លាប់ធ្វើគ្រូនៅសាលាកំហំណាយកាលពីជំនាន់មុនដល់ពេលគាត់និយាយទៅគាត់ស្គាល់អ្នកគ្រូមុំអ្នកគ្រូគួនស្គាល់អីចឹងគាត់អនុគ្រោះឲ្យគាត់ថាកុំយកយល់ថាឯងអ្នកសិល្បៈទេហើយខំរៀនផងតស៊ូមករៀនទៅចេះខ្លាចយើងហ្នឹងអត់យកចិត្តទុកដាក់ចង់រៀនអញ្ចឹងគាត់សុខចិត្តឲ្យប្រឡងម្នាក់ឯងព្រោះស្អែកឡើងគេត្រូវបិទសាលាវាកងតែអញ្ចឹងទៅគាត់សុខចិត្តឲ្យយើងប្រឡងគាត់ដឹងយើងគាត់ដឹងថាមានការសម្ដែងនៅចេនឡាអីអញ្ចឹងដែរគាត់អនុគ្រោះឲ្យយើងចង់បានប្រឡងតែរៀនហ្នឹងត្រង់ដល់ហើយបងចុះរៀនហ្នឹងងាយតន់គេមួយខែទៅរៀនបានតិចហើយខ្ញុំស្ដាយលុយបងទៅរៀនទៅបរទេសអញ្ចឹងទៅខានរៀនជួការមកហាត់មិនមែនរួមទៅមកហាត់ទៀតអញ្ចឹងទៅឆ្លៀតឲ្យស្ដាយលុយមែនតើបងមួយខែច្រើនមកថើមខ្ញុំត្រូវថើមនេះ180ទៀតហើយគិតទៅបងហើយបងប៉ុណ្ណឹងចាហើយអត់បានទៅរៀនប្រព័ន្ធទេគេមើលសភៅនៅផ្ទះហើយខំគេអ្នកខ្លះគេមានពេលច្រើនទៅខំប្រឹងរៀនឲ្យតាន់គេពិបាកហ្នឹងបងហើយចាចាខ្លាចអត់ចេះអញ្ចឹងតោះប្រឹងឲ្យខ្ញុំខ្មាស់គេខ្ញុំឃើញគេចេះខ្លួនឯងអត់ចេះអញ្ចឹងខំតិចខំបានតែខំរឿងរៀនធ្វើចង់ចេះខ្ញុំអាចនិយាយបានខ្លះតែបើថាសរសេរអសិលប្រកាយពួកអស់ដែរសើសរសេរភិកចន់និយាយរៀននិយាយមួយពួកម៉ាក់មួគេនិយាយចាអរគុណច្រើនណាចាអរគុណច្រើន